បាទ admin សូមគោរពនឹងជម្រាបសួរបាទក៏ដូចជាសួស្តីម្ដងទៀតដែរបាទបងប្អូនយើងមកជួបជាមួយនឹង admin បាទនៅថ្ងៃថ្មីណាបាទថ្ងៃទី13បាទខែ8 2026នៅក្នុងការធ្វើនៅតម្រុយឆ្នោតវៀតណាមបាទបងប្អូនយើងបាទជាងមុននឹងបាទឈានទៅដល់ការឲ្យនៅតម្រុយថ្ងៃថ្មីបាទយើងទៅទៀងទាត់តម្រុយថ្ងៃចាស់បាទថ្ងៃចាស់យើងបានចូលត្រង់ទៀតហើយបងប្អូនយើងបាទយើងចូលបានត្រង់82ក៏ដូចជាចូលបានលេខធំបាទយើងចូលបានគុណបាទ847បាទតោះហើយយើងចូលនឹងលេខណាក៏ដូចជាខ្ទង់ណាទៀតបាទទៅទៀងទាត់ជាមួយ admin ទាំងអស់គ្នាបាទហើយលេខមិនសមមិញ admin ឲ្យ82 19បាទ47 25បាទលេខបូកពោ2គ្រាប់បាទលេខខ្ទង់អូ admin ឲ្យអូ8ក៏ដូចជាអូនៅខ្ទង់10ណាបាទហើយលេខធំ admin ឲ្យ8 47និង9 25អឺតោះបាទយើងទៅផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទសម្រាប់ម៉ោង4កន្លះណាបាទហើយ admin ឲ្យអឺ25លេខម៉ោង26អាយយសេតែម្ដងបាទស៊ីមួយគ្រាប់មួយគ្រាប់បាទមើល admin សេរីអីមើលឲ្យស្រួលបន្តិចបងប្អូនយើងបាទចាំបន្តិចបាទដាច់កន្ទុយដាច់ក្បាលអត់តបងប្អូនយើងបាទសម្រាប់លទ្ធផលយើងម្សិលមិញគឺបាទសម្រាប់អាប៉ុស្តិ៍ A បាទប៉ុស្តិ៍ A នៅជួរទី1ក៏ដូចជាប៉ុស្តិ៍ហូគឺនៅជួរទី3បងប្អូនយើងថ្ងៃពុធណាបាទថ្ងៃពុធនៅជួរទី3តែម្ដងបាទប៉ុស្តិ៍ A 2លេខចេញ02 3លេខចេញ7បាទ48បាទសម្រាប់ប៉ុស្តិ៍ហូ2លេខចេញ63 3លេខចេញ206បាទប៉ុស្តិ៍ B 2លេខចេញ76 3លេខចេញអឺ0 40គាត់បាទស្រាប់ប៉ុស្តិ៍ C 2លេខចេញ40គាត់3លេខចេញ7 6គាត់បាទស្រាប់ប៉ុស្តិ៍ D 2លេខចេញ7គាត់3លេខចេញបាទ6បាទ04ណាបងប្អូនយើងបាទ604បាទចឹងសម្រាប់ម៉ោងនេះណាលេខយើងចូលគឺយើងចូលបានលេខធំមួយគ្រាប់ទេបងប្អូនយើងសម្រាប់ម៉ោង4កន្លះណាយើងចូលបានគុណបាទ748ណាបងប្អូនយើង admin ឲ្យ847បាទយើងចូលបានគុណត្រឡប់លេខធំតែម្ដងបាទបងប្អូនយើងសង្ឃឹមថាបានយកទៅផ្សងសំណាងក៏ដូចជាយកបាទទៅគុណត្រឡប់នឹងបានចូលទាំងអស់គ្នាបងប្អូនយើង admin ក៏សូមចូលរួមត្រេកអរផងដែរបាទយើងបានចូលនៅប៉ុស្តិ៍ A មួយគ្រាប់ទេបាទហើយសម្រាប់ម៉ោង6ម្ដងបាទម៉ោង6បាទសម្រាប់ពីលេខប៉ុស្តិ៍ A ចេញ21បាទអឺ97បាទ42និងអឺ0វ៉ែនតាបងប្អូនយើងបាទ3លេខប៉ុស្តិ៍ A ចេញបាទ5ខ្សែគាត់បាទ059និងបាទ0បាទ81ណាបាទប៉ុស្តិ៍ B ពីរលេខចេញបាទអឺបាទ82បាទ3លេខចេញបាទ3 26បាទសម្រាប់ប៉ុស្តិ៍ C ពីរលេខចេញ26 3លេខចេញបាទ8 23បាទសម្រាប់ប៉ុស្តិ៍ D ពីរលេខចេញបាទ86 3លេខចេញបាទ232បងប្អូនយើងបាទលេខដែលយើងបានចូលនៅម៉ោងនេះគឺយើងចូលបាននៅ82ត្រង់បាទសម្រាប់ប៉ុស្តិ៍ B ដូចជាយើងចូលបាននៅប៉ុស្តិ៍ D ដូចគ្នាណាបាទ86បាទយើងចូលបានអូសបាទបងប្អូនយើងបាទហើយ26នេះផងដែរបាទគឺយើងបានចូលដូចគ្នាណាបាទដោយសារ admin ឲ្យបងប្អូនយើងបាទឡើងចុះមួយលេខបាទហើយអញ្ចឹងបាទ admin ឲ្យ25បងប្អូនយើងសម្រាប់តម្រុយ admin ណាបាទចឹង admin ឲ្យ25បងប្អូនយើងបានឡើងចុះបាទ24 26នឹងបានចូលទាំងអស់គ្នាបាទសម្រាប់តម្រុយរបស់ admin បាទចឹងមកនេះបាទយើងបានចូលប៉ុណ្្នឹងឯងបងប្អូនយើងបាទហើយក៏សង្ឃឹមថាបងប្អូនយើងបានយកទៅធ្វើការផ្សងសំណាងក៏បានចូលទាំងអស់គ្នាណាបាទ admin ក៏សូមចូលរួមត្រេកអរជាមួយបងប្អូនយើងទាំងអស់គ្នាផងដែរបាទចឹងតោះបងប្អូនយើង admin ក៏មិនចង់ចំណាយពេលបងប្អូនយើងយូរទេបាទយើងកាត់យកលឿនលឿនទៅបាទតម្រុយលេខណាក្នុងណាយើងបានចូលក៏ admin បានប្រាប់អស់ហើយបាទហើយ admin ក៏សូមចូលរួមត្រេកអរផងដែរសម្រាប់បងប្អូនយើងដែលបានចូលទាំងអស់គ្នាបាទហើយបងប្អូនយើងដែលអត់បានចូលក៏សោកស្ដាយផងណាបាទហើយបាទសំណាងយើងបាទមិនចេះតែមានរាល់ថ្ងៃទេបាទហើយថ្ងៃណាយើងបានចូលក៏បាទចូលទៅបាទបងយើងបាទថ្ងៃណាយើងបានចូលតិចចូលច្រើនតាមនឹងឯងតាមសំណាងណាបាទសម្រាប់តម្រុយ admin គឺ admin តែងតែប្រាប់ហើយបាទយកទៅផ្សងសំណាងក៏កុំភ្លេចឡើងចុះក៏ដូចជាលេងគុណត្រឡប់បាទយើងនឹងបានចូលទាំងអស់គ្នាហើយហើយតម្រុយក៏មិនប្រកាសថាបានចូលរាល់ថ្ងៃដែរបងប្អូនយើងតិចច្រើនតាមសំណាងរបស់យើងបាទដោយសារជាតម្រុយណាមិនមែនជាលទ្ធផលនោះទេបងប្អូនយើង admin បញ្ជាក់ម្ដងហើយម្ដងទៀតបាទតែតម្រុយ admin គឺយើងបានចូលរាល់ថ្ងៃផងដែរបាទឲ្យតែបងប្អូនយើងចេះកែច្នៃទាំងអស់គ្នាណាបាទ admin ឲ្យហើយក៏កុំលេងត្រង់ត្រង់ពេកបាទយើងអាចឡើងមួយលេខចុះមួយលេខក៏ដូចជាលេងគុណត្រឡប់ទៅបាទយើងនឹងបានចូលត្រូវត្រូវទាំងអស់គ្នាហើយបាទហើយតោះបាទបងប្អូនយើងបាទមុននឹង admin ដាក់សម្រាប់ថ្ងៃថ្មីឲ្យបាទបងប្អូនយើងកុំភ្លេចជួយចុច Subscribe ក៏ដូចជាបិទនៅសញ្ញាកណ្ដឹងម្នាក់មួយផងបងប្អូនយើងបាទដោយសារ channel admin គឺជា channel ថ្មីហើយខ្ចីមែនទែនបាទ admin ធ្វើទុកសកួរទេបងប្អូនយើងសម្រាប់បាទសម្រាប់ channel មួយនេះបាទជាកូន channel ដ៏ទូចមួយ admin ធ្វើសកួរទុកឲ្យលុយ channel ធំ admin មានបញ្ហាអីទៅបងប្អូនយើងអាចមកមើលតម្រុយក៏ដូចជាទស្សនាក្នុងការ live បានផ្ទាល់ផ្ទាល់ភ្លាមភ្លាមតែម្ដងបាទបងប្អូនយើងបាទចាំមិនសូមអរគុណទុកជាមុនណាបាទតោះបាទសម្រាប់តម្រុយថ្ងៃថ្មី admin ក៏ដាក់ជាជូនបងប្អូនយើងតែម្ដងទៅបាទសម្រាប់លេខតូចលេខបូកខ្ទង់បាទបូកប៉ុស្តិ៍បាទ admin ឲ្យបងប្អូនយើងបាទលេខនៅខ្ទង់10ណាបងប្អូនយើងបាទ admin ស្រឡាញ់ខ្ទង់10បាទ admin ឲ្យ17បាទ 17 30បាទ8បាទ40បាទ40 6ណាបាទហើយមួយគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទបាទ admin ឲ្យ9បាទ admin ឲ្យ90បាទ95ណាបាទ95ហើយបងប្អូនយើងយកទៅផ្សងសំណាងក៏កុំភ្លេចលេងឡើងចុះក៏ដូចជាលេងគុណត្រឡប់ដូចតែ admin តែងតែប្រាប់បងប្អូនយើងជារៀងរាល់ថ្ងៃបាទសឹងសង្ឃឹមថាបងប្អូនយើងនឹងចាំបានណាបាទ admin តែងតែប្រាប់រៀងរាល់ថ្ងៃហើយបាទហើយទៅមើលក្នុងការ live admin បាទ admin អើយបាទស៊ីមួយលេខបាទមើលអត់បានគុណបាទ admin ថាមិនអាមាទេបាទ admin តែងតែប្រាប់រាល់ថ្ងៃមិនលេងតាម admin សោះបាទអត់តោះបងបាទសម្រាប់ខ្ទង់អូសរបស់ admin admin ឲ្យបងប្អូនយើងលេងនៅខ្ទង់10ណាបងប្អូនយើងបាទលេងបាទ10មួយថ្ងៃទៀតបាទ admin ឲ្យបងប្អូនយើងលេង10ខ្ទង់10មួយថ្ងៃទៀតក៏ដូចជាមួយខ្ទង់ទៀត admin ឲ្យបងប្អូនយើងលេងនៅខ្ទង់9បងប្អូនយើងបាទ10ហើយនឹង9បាទសម្រាប់ថ្ងៃថ្មីអត់តោះបាទសម្រាប់អឺលេខធំរបស់ admin បាទលេខធំរបស់ admin admin ឲ្យបងប្អូនយើងចំនួន2ខ្ទង់ដដែលបាទងាយយើងយកទៅធ្វើការផ្សងសំណាងបាទ admin ឲ្យ176ណាបាទ176បាទអរគុណបាទហើយមួយគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទ4បាទ4 495ណាបាទ495ហើយយើងគុណដូចគ្នាណាបងប្អូនយើងសម្រាប់លេខធំបាទយើងមានតែ2គ្រាប់ទេបងប្អូនយើងកុំភ្លេចគុណឲ្យសោះបាទ admin តែងតែប្រាប់បាទដូចជាបញ្ជាក់ជារៀងរាល់ថ្ងៃផងដែរបាទបងប្អូនយើងស្រឡាញ់លេខធំយកលេខធំទៅលេងបាទបងប្អូនយើងស្រឡាញ់ខ្ទង់អូសក៏យកទៅអូសខ្ទង់បានបាទបងប្អូនយើងស្រឡាញ់បាទលេខបូកបាទបូកគ្រាប់បាទ2គ្រាប់បាទ admin ណាបាទហើយបងប្អូនយើងអាចយកទៅធ្វើការផ្សងសំណាងបានហើយលេងតាម admin តែងតែប្រាប់ទៅបាទច្បាស់ជាចូលហើយបាទហ្នឹងហើយបាទសម្រាប់ថ្ងៃថ្មី admin មានតម្រុយប៉ុណ្្នឹងឯងហើយក៏សង្ឃឹមថាបងប្អូនយើងស្រឡាញ់និងពេញចិត្តអាចយកទៅធ្វើការផ្សងសំណាងបាន admin ក៏សូមគោរពជូនពរបងប្អូនយើងហេងហេងសំណាងល្អបានបូកចំចំទាំងអស់គ្នាណាបាទអញ្ចឹងសម្រាប់បាទតម្រុយថ្ងៃនេះ admin ក៏បាទសូមបញ្ចប់ក៏ដូចជាសូមគោរពនិងជម្រាបលាបងប្អូនយើងតែប៉ុណ្ណេះហើយមកជួបគ្នាក្នុងការធ្វើនៅតម្រុយថ្ងៃស្អែកតទៀតបាទតាមពេលវេលានិមន្តដែល admin សូមអរគុណបាទសូមជូនពរសំណាងល្អទាំងអស់គ្នា។